ឯកសារចេញផ្សាយដោយវិទ្យាស្ថានភាសាជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានបញ្ជាក់ថាសម្ដេចព្រះសង្ឃរាជជួនណាតបានប្រសូតនៅថ្ងៃអង្គារ11រោចខែផលគុណឆ្នាំវកឆស័កពុទ្ធសករាជ2427ត្រូវនឹងថ្ងៃទី11ខែមីនាគ្រិស្តសករាជ1883ព្រះអង្គមានស្រុកកំណើតនៅភូមិកំរៀងសង្កាត់រកាកោះស្រុកគងពិសីខេត្តកំពង់ស្ពឺនិងមានមាតាឈ្មោះយក់បិតាឈ្មោះព្រំជួនជាកសិករសម្ដេចមានបងប្អូនបង្កើតចំនួន2នាក់គឺរូបព្រះអង្គនិងប្អូនប្រុសឈ្មោះលោកអុកញ៉ាមន្ត្រីជួននុតសម្ដេចព្រះសង្ឃរាជក្នុងវ័យកុមារព្រះអង្គបានសិក្សាផ្នែកអក្សរសាស្ត្រជាតិរហូតដល់ជន្មាយុ18ឆ្នាំព្រះអង្គបានបួសជាសាមណេរក្នុងពុទ្ធសករាជ2441ត្រូវនឹងគ្រិស្តសករាជ1897ព្រះអង្គបានបួសនៅទីនោះអស់រយៈពេល2ឆ្នាំទើបទៅសិក្សារៀនសូត្រផ្នែកបរិយត្តិធម៌នៅឯវត្តអូណាឡោមក្រុងភ្នំពេញក្នុងព្រះជន្មាយុ21ព្រះវស្សាព្រះអង្គបានបំពេញឧបសម្បទាជាភិក្ខុនិងគង់នៅក្នុងវត្តពោធិព្រឹក្សស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅក្នុងពុទ្ធសករាជ2448ត្រូវនឹងគ្រិស្តសករាជ1904នៅពេលនោះព្រះអង្គបានទទួលព្រះនាមបញ្ញត្តិជោតញ្ញាណោតកតងនឹងវិស័យសិក្សាព្រះអង្គបានចាប់ផ្ដើមរៀនសូត្រជាដំបូងគឺមេសូត្រនិងប្រែមូលកច្ចាយនៈនិងគម្ពីរធម្មបទពីព្រះពុទ្ធឃោសាចារ្យព្រះនាមម៉ាកេតដែលជាព្រះឧបជាសម្ដេចព្រះសង្ឃរាជជួនណាតទ្រង់បានរៀនចេះក្រៅពីភាសាជាតិព្រះអង្គក៏បានចេះដឹងនៅវេយ្យាករណ៍ភាសាបាលីសំស្ក្រឹតដែលកាលនោះនៅក្នុងរវាងគ្រិស្តសករាជ1910នៅក្នុងចំណោមអ្នកសិក្សាភាសាបាលីព្រះអង្គមានព្រះកិត្តិស័ព្ទល្បីថាជាព្រះថេរៈមួយអង្គមានភាពស្ទាត់ជំនាញនិងពូកែខាងភាសាបាលីម្យ៉ាងវិញទៀតព្រះអង្គបានរៀនចេះភាសាផ្សេងជាច្រើនដែលរួមមានភាសាថៃឡាវភាសាបារាំងអង់គ្លេសនិងវៀតណាមនៅពុទ្ធសករាជ2457ត្រូវគ្រិស្តសករាជ1913សម្ដេចព្រះសង្ឃរាជជួនណាតបានចូលប្រឡងដេញប្រយោគនៅក្នុងព្រះឧបោសថរតនារាមវិហារព្រះកែវមរកតបាន4ប្រយោគដែលជាប្រយោគជាន់ខ្ពស់បំផុតក្នុងសម័យនោះនៅឆ្នាំ1915ព្រះអង្គបានប្រឡងជាប់លេខ2និងទទួលបានការតែងតាំងជាសាស្ត្រាចារ្យសាលាបាលីជាន់ខ្ពស់ដែលសប្តាហ៍ថ្ងៃនេះគេហៅថាពុទ្ធិកវិទ្យាល័យសុរាម្រិតលុះមកដល់ពុទ្ធសករាជ2463ដែលកាលនោះព្រះអង្គជាព្រះគ្រូសង្ឃសត្ថាបានធ្វើជាសមណៈសិស្សនិមន្តទៅបំពេញវិជ្ជាភាសាសំស្ក្រឹតនិងអក្សរសិលាចារឹកនៅសាលាបារាំងសេះចុងបូព៌ាប្រទេសនៅទីក្រុងហាណូយប្រទេសវៀតណាមដោយមានលោក Louis Finot ជនជាតិបារាំងជាចាងវាងសាលានៅទីនោះឯកសារចេញផ្សាយដោយវិទ្យាស្ថានភាសាជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានបញ្ជាក់ទៀតថាសម្ដេចព្រះសង្ឃរាជជួនណាតទ្រង់បានបំពេញការងារជាច្រើនដោយធ្វើជាសមាជិកនៃក្រុមជំនុំវចនានុក្រមខ្មែរជាសមាជិកក្រុមជំនុំពិនិត្យអក្ខរាវិរុទ្ធក្នុងសៀវភៅផ្សេងដែលជាភាសាបាលីជាន់ខ្ពស់បានបោះពុម្ពផ្សាយក្រៅពីនេះព្រះអង្គបានធ្វើជាមេប្រយោគក្នុងការប្រឡងយកវិញ្ញាបនបត្របឋមសិក្សាខ្មែរនិងការប្រឡងយកសញ្ញាបត្របឋមសិក្សាជាន់ខ្ពស់បារាំងខ្មែរនៅទីក្រុងភ្នំពេញនៅក្នុងពុទ្ធសករាជ2471ព្រះអង្គបានទទួលការតែងតាំងជាសមាជិកជំនុំផ្ដាច់ឆ្នាំសម្រាប់បណ្ណាល័យកម្ពុជាដែលសប្តាហ៍ថ្ងៃហៅថាវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតព្រះអង្គក៏បានធ្វើជាចាងវាងរងសាលាបាលីជាន់ខ្ពស់និងជាសមាជិកជំនួយនៃក្រុមជំនុំព្រះត្រៃបិដកបន្ទាប់មកព្រះអង្គក៏ជាសមាជិកក្រុមជំនុំខាងការស្រាវជ្រាវជ្រើសរើសរកពាក្យពេចន៍ក្នុងផ្ទៃរឿងរបស់កវីនិពន្ធខ្មែរបុរាណដើម្បីប្រមូលបញ្ជូនពាក្យទាំងនោះទៅក្នុងវចនានុក្រមខ្មែរនៅក្នុងឯកសារដដែលបានបញ្ជាក់ថានៅក្នុងពុទ្ធសករាជ2478គ្រិស្តសករាជ1935ព្រះអង្គបានធ្វើជាសាស្ត្រាចារ្យបង្រៀនភាសាបាលីសំស្ក្រឹតខ្មែរនិងឡាវប្រចាំថ្នាក់ទីបំផុតនៃមធ្យមសិក្សានៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រុងភ្នំពេញហើយទ្រង់ក៏បានទទួលតំណែងជាព្រះចៅអធិការវត្តអូណាឡោមនិងជាធិបតីនៃថេរសភាគឺក្រុមជំនុំជាន់ខ្ពស់របស់ព្រះសង្ឃព្រះអង្គក៏បានទទួលតួនាទីជាអនុប្រធានគណៈកម្មការវប្បធម៌ផ្នែកអក្សរកនៃគណៈកម្មការជាតិខាងការសិក្សាលុះមកដល់ឆ្នាំ1961ទ្រង់បានធ្វើជាប្រធាននៃការសម្ភាសន៍អក្សរសាស្ត្រផ្សាយតាមវិទ្យុជាតិនៅរៀងរាល់ថ្ងៃសុក្រហើយព្រះអង្គក៏បានធ្វើជាប្រធានគណៈកម្មការពិនិត្យអត្ថបទផ្សាយផ្នែកប្រវត្តិសាស្ត្រខ្មែរនិងជាប្រធានគណៈកម្មការពិនិត្យនិងកំណត់អំពីន័យរបស់ទង់ជាតិខ្មែរ
តកតងនឹងការបំពេញការងារនៅក្រៅប្រទេសវិញសម្ដេចព្រះសង្ឃរាជជួនណាតព្រះអង្គបានដឹកនាំគណៈប្រតិភូទៅទស្សនានៅវត្តខ្មែរកម្ពុជាក្រោមនិងទៅកាន់ប្រទេសឡាវដើម្បីប្រជុំប្រឹក្សាកិច្ចការនៃពុទ្ធសាសនបណ្ឌិតនៅទីនោះនៅឆ្នាំ1943ព្រះអង្គក៏បានទទួលតួនាទីជាសមាជិកឆ្លើយឆ្លងសាលាបារាំងនៅចុងបូព៌ាប្រទេសហើយព្រះអង្គក៏បានដឹកនាំប្រតិភូទៅកាន់ប្រទេសស្រីលង្កាភូមាដើម្បីធ្វើឆដ្ឋសង្គាយនានៅទីនោះនិងមានបេសកកម្មក្រៅប្រទេសជាច្រើនទៀតដែលសម្ដេចព្រះសង្ឃរាជជួនណាតទ្រង់បានបំពេញការងារលុះមកដល់ពុទ្ធសករាជ2507គ្រិស្តសករាជ1963ព្រះអង្គបានទទួលព្រះឋានៈជាសម្ដេចព្រះសង្ឃរាជថ្នាក់ទី1ពីសម្ដេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋនៃប្រទេសកម្ពុជានាកាលនោះបន្ទាប់មកនៅឆ្នាំ1967ព្រះអង្គបានទទួលសញ្ញាបត្របណ្ឌិតអក្សរសាស្ត្រពេញលក្ខណៈពីសម្ដេចព្រះប្រមុខរដ្ឋក្នុងនាមមហាវិទ្យាល័យអក្សរសាស្ត្រនិងមនុស្សសាស្ត្រនៃភូមិន្ទសាកលវិទ្យាល័យសម្ដេចព្រះសង្ឃរាជជួនណាតទ្រង់បានកសាងគម្ពីរដីកាជាច្រើនទាំងគម្ពីរស្លឹករឹតនិងគម្ពីរជាសៀវភៅពិសេសគឺសៀវភៅប្រែពីភាសាបាលីមកជាភាសាខ្មែរដើម្បីសម្រាប់ឲ្យពុទ្ធបរិស័ទបានសិក្សារៀនសូត្រហើយសៀវភៅទាំងនោះរួមមានវចនានុក្រមខ្មែរមាន2ភាគដែលត្រូវបានគេបោះពុម្ពផ្សាយជាច្រើនលើករួចហើយរហូតមកដល់សព្វថ្ងៃហើយព្រះអង្គក៏បានធ្វើសៀវភៅកច្ចាយានុបដ្ឋម្មកៈឬវេយ្យាករណ៍បាលីមានចំនួន2ភាគសៀវភៅគិហិបដិបត្តិសៀវភៅសម្បដេវិន័យបតិមោក្ខសង្វរៈសង្ខេបកាបលោកធម៌លក្ខក្រៅពីនេះទៀតព្រះអង្គក៏បានតែងជាសុភមង្គលភាសាបាលីបត្យវគ្គ7គិថាព្រមទាំងប្រើជាសម្រាយសម្រាប់សូត្រថ្វាយសុភមង្គលព្រះមហាក្សត្រព្រះអង្គក៏បានតែងអត្ថបទផ្សេងជាច្រើនទៀតនៅក្នុងទស្សនាវដ្តីកម្ពុជាសូរិយារបស់ពុទ្ធសាសនបណ្ឌិតតាំងពីឆ្នាំ1926ហើយនៅមានអត្ថបទធម៌ផ្សេងបានចុះផ្សាយនៅក្នុងទស្សនាវដ្តីពន្លឺពុទ្ធចក្រប្រការសំខាន់មួយទៀតដែលគួរឲ្យកត់សម្គាល់នោះសម្ដេចព្រះសង្ឃរាជជួនណាតព្រះអង្គបាននិពន្ធនៅទំនុកច្រៀងបទនគររាជសម្រាប់ភ្លេងជាតិខ្មែរឬបទគោរពទង់ជាតិដែលបានបន្សល់ទុករហូតមកដល់សព្វថ្ងៃនេះព្រះអង្គក៏បានតែងនិពន្ធនៅទំនុកបទសារភ័ញ្ញឬធម៌សូត្រជាបទជាដើមនៅរាល់ស្នាព្រះហស្ថទាំងឡាយរបស់ព្រះអង្គទាំងផ្នែកអក្សរសាស្ត្រជាតិនិងទាំងផ្នែកធម៌ក្តីដោយបានបញ្ជាក់មកនេះរហូតមកដល់សព្វថ្ងៃស្នាព្រះហស្ថទាំងនោះនៅតែមានការចាប់អារម្មណ៍ដក់ជាប់ព្រមទាំងមានការកោតសរសើរយ៉ាងក្រៃលែងពីសំណាក់ពុទ្ធបរិស័ទប្រជាពលរដ្ឋកូនចៅខ្មែរពីមួយជំនាន់ទៅមួយជំនាន់ដោយហេតុឃើញថាស្នាព្រះហស្ថរបស់ព្រះអង្គមានសារៈសំខាន់និងមានប្រយោជន៍ក្នុងការជួយដល់ការសិក្សារបស់គេទាំងផ្លូវលោកនិងផ្លូវធម៌នៅក្នុងចំណោមប្រជាពលរដ្ឋដែលចាប់អារម្មណ៍ពីបញ្ហានេះលោកព្រាបច័ន្ទមារាសាស្ត្រាចារ្យផ្នែកអរិយធម៌ខ្មែរនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅរាជធានីភ្នំពេញបានមានប្រសាសន៍ថាស្នាដៃសំខាន់ជាច្រើនរបស់សម្ដេចព្រះសង្ឃរាជជួនណាតក្នុងនោះមានវចនានុក្រមខ្មែរជាដើមគឺបានជួយឲ្យកូនចៅខ្មែរសិក្សាស្វែងយល់អំពីការប្រើអក្ខរាវិរុទ្ធឲ្យបានត្រឹមត្រូវបើពីមុនហ្នឹងការសរសេរអក្សរខ្មែរអក្ខរាវិរុទ្ធអីវាមានលក្ខណៈមួយផ្សេងទៀតដែលជួនទៅវាដូចសពថ្ងៃជួនទៅវាខុសសពថ្ងៃប៉ុន្តែក្រោយពីឆ្នាំ1915មកវចនានុក្រមខ្មែរកើតមកមានអ្នកខ្លះក៏ស្គាល់វចនានុក្រមទៅគេប្រកបកិច្ចការជាមួយវចនានុក្រមទៅសរសេរអក្ខរាវិរុទ្ធគេខំទៀងទាត់ជាមួយរហូតមកដល់សម្ដេចព្រះសង្ឃរាជជួនណាតលោកជួយកែជួយសម្រួលថែមថយអីនាយអាយក្នុងទសវត្ស60ជាពិសេសតែឆ្នេះទៅមកដល់សប្តាហ៍ថ្ងៃនេះការបោះពុម្ពផ្សាយវចនានុក្រមខ្មែរនោះគ្រាទី5ហើយមកដល់ចុងទសវត្ស60ហ្នឹងមានប្រសាសន៍ស្រដៀងគ្នានេះដែរលោកសូវណ្ណាប្រធានមជ្ឈមណ្ឌលស្រាវជ្រាវផ្នែកអប់រំបានឲ្យដឹងថាតាមរយៈស្នាព្រះហស្ថទាំងឡាយរបស់ព្រះអង្គដែលរួមមានវចនានុក្រមខ្មែរជាដើមនោះគេអាចចាត់ទុកថាសម្ដេចព្រះសង្ឃរាជជួនណាតព្រះអង្គពិតជាអ្នកប្រាជ្ញខ្មែរមួយរូបដ៏ល្បីល្បាញនៅក្នុងវិស័យអក្សរសាស្ត្រជាតិគ្រប់ជំនាន់សម្ដេចព្រះជួនណាតគឺលោកបានបង្កើតនូវពាក្យពេចន៍ផ្សេងសម្រាប់ឲ្យកូនខ្មែរយើងប្រើប្រាស់ហើយនឹងលោកមានកម្មវិធីជាច្រើនដែលទៅផ្សព្វផ្សាយអំពីអរិយធម៌និងពាក្យពេចន៍របស់ខ្មែរហ្នឹងនៅក្រៅប្រទេសផងដែរតែធ្វើឲ្យសកលលោកហ្នឹងគេបានស្គាល់អំពីប្រទេសខ្មែរជាតាមរយៈសម្ដេចព្រះសង្ឃជួនណាតនេះឯកសារចេញផ្សាយដោយវិទ្យាស្ថានភាសាជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានបញ្ជាក់ថាសម្ដេចព្រះសង្ឃរាជជួនណាតព្រះអង្គបានបំពេញការងារជួយជាតិនិងសាសនារហូតដល់ព្រះអង្គសោយទីវង្គតនៅថ្ងៃ14កើតខែភទ្របទត្រូវនឹងថ្ងៃទី25ខែកញ្ញាឆ្នាំ1969ក្នុងព្រះជន្មាយុ86ព្រះវស្សានៅក្នុងវត្តអូណាឡោមរាជធានីភ្នំពេញ